សវងសូរ៉ាតសវងខ្លាំងពេកមិនដឹងដេកត្រង់ណាអីយ៉ាខ្ញុំសវងសូរ៉ាផ្លូវនេះទៅផ្ទះឬក៏ទៅបញ្ឆាញ៉ៃសើញ៉ៃសើចាប់កាយចាប់តារាហុចបំពង់មកណេះអញបន្ធូរអរ៉ាផ្សែងនេះខ្មួខ្មាញ់ទៅវាហោះដល់ណាស្កាត់មាត់ស្ងាត់កោតើគិតដល់ណាអីយ៉ាឆែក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 ខ្ញុំសវងសូរ៉ាយ៉ាយ៉ាអូអូងាកឆ្វេងស្ដាំហើយទៅជក់កញ្ឆាជក់អានេះទៅមើលឡើងធម្មតាបៃឆ្វេងបៃស្ដាំមើលផ្កាយមើលតារាមើលអូតាមមិនដឹងទៅណាផឹកបៀផឹកស្រាបើមិនចង់គេផឹកទឹករាប់ដៃរាប់លេខរាប់អសររាប់លេខជាប់ឆ្នោតជាប់ចោតជាប់នៅកណ្ដាលតលេខលើភ្នំលើមេឃដេញចាប់ពេលពេកថាវាមានច្រើនណាស់ថាវាមានខ្លាំងពេកឡំឡំប្រេះចេញពីស្បែកបែកចេញពីថ្មចេញពីម្សៅដែលមានកលោពណ៌សធ្វើឲ្យគេជក់ធ្វើឲ្យខូចចិត្តជីកជីកជីកអេជុំតែស្កាត់ឲ្យយករៀងតាមចាប់ខ្ញុំខកផ្លូវគ្មានអ្នកណាហ៊ានប្រាប់ប៉ូលីសជីកកើបថាប៉ូលីសដេញចាប់ព្រោះចំហាយកញ្ឆាបាច់ផ្កាដោយស្លាប់ជុំមើលហឺតជុំពីហឺតកុំខ្វល់ពីជីវិតពេលជក់រួចហើយដើរកន្លែងទេតើផ្ទះនៅឯណាខ្ញុំសវឹងខ្លាំងពេករកផ្លូវមិនឃើញដេញចាប់7ពេកពួកយើងពួកចាស់ជក់3លេខវាស្បៀងដាច់ខ្លាំងជុំបារីសេកថាមិនខ្លាចទេថាមិនលឺទេថាមិនខ្វល់ទេ original gang អេជុំនេះវាខុសគេព្រោះក្នុងផ្លូវដែលគ្មានគ្នាគ្នាអីលើជីវិតខ្ញុំ